ចិននិងហ្វីលីពីនចាប់ប្រកាន់គ្នាទៅវិញទៅមកចំពោះការប៉ះទង្គិចនាវានៅសមុទ្រចិនខាងត្បូងយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋនៃទីក្រុងប៉េកាំងបានដឹងថានាវាចិននិងហ្វីលីពីនបានប៉ះទង្គិចគ្នាកាលពីថ្ងៃច័ន្ទនៅសមុទ្រចិនខាងត្បូងប្រទេសចិនចាប់ប្រកាន់ទីក្រុងម៉ានីថាមានប្រតិកម្មដោយចេតនានៅពេលដែលហ្វីលីពីនបង្ហាញនាវា2គ្រឿងដែលរងការខូចខាតនៅពេលប្រទេសចិនធ្វើប្រតិបត្តិការខុសច្បាប់និងឈ្លានពាននាវាដែលដោតទង់ជាតិចិននិងហ្វីលីពីនបានបុកគ្នាកាលពីថ្ងៃច័ន្ទទី19ខែសីហានៅជិតកោះប៉ោះប្រះទឹកដែលមានចំនួននៅសមុទ្រចិនខាងត្បូងប្រទេសទាំងពីរបានចាប់ប្រកាន់គ្នាទៅវិញទៅមកអំពីការទទួលខុសត្រូវចំពោះឧបទ្ទហេតុនេះទូរទស្សន៍សាធារណៈចិន CCTV ដែលដកស្រង់សម្ដីអ្នកនាំពាក្យឆ្មាំឆ្នេរចិនលោកឧត្តមនាវាឯកកានយូបានថ្លែងថាទោះបីជាមានការព្រមានជាច្រើនដងពីភាគីចិននាវាហ្វីលីពីនលេខ4410បានបើកចូលដោយចេតនាបុកជាមួយនាវាចិនលេខ21551ភាពតានតឹងរវាងទីក្រុងប៉េកាំងនិងទីក្រុងម៉ានីលបានរីកធំឡើងនៅប៉ុន្មានខែចុងក្រោយនេះនឹងត្រូវបានកាត់សម្គាល់ដោយការប្រឈមមុខដាក់គ្នាជាបន្តបន្ទាប់នៅសមុទ្រចិនខាងត្បូងឧបទ្ទវហេតុថ្មីកើតមានឡើងនៅជិតកោះផ្កាថ្មសាប៊ីណាដែលស្ថិតនៅចម្ងាយ140គីឡូម៉ែត្រភាគខាងលិចនៃកោះហ្វីលីពីនប៉ាឡាវ៉ាន់យោងតាមទីក្រុងម៉ានីលនេះគឺជាសកម្មភាពបទុះសរាយទី1របស់ទីក្រុងប៉េកាំងនៅក្នុងតំបន់នេះដែលភាគីទាំងពីរបោះទីតាំងនាវាឆ្មាំឆ្នេរតាំងពីច្រើនខែហើយដែលហ្វីលីពីនភ័យខ្លាចថាប្រទេសចិនកំពុងស្ថាបនាកោះសិបនិមិត្តលោកអាដាមនាវាឯចៃតារីយេឡាអ្នកនាំពាក្យនៃឆ្មាំឆ្នេរហ្វីលីពីនបានបញ្ជាក់ថានាវាចិនបានទម្លុះប្រហោងនៅក្នុងសម្បត្តិនាវាហ្វីលីពីន BRP បាហ្កាកៃនៅពេលប៉ះទង្គិចលើកទី1លោកបានបន្ថែមថាបន្ទាប់ពីបានបុកទង្គិចថ្មីវាធ្វើឲ្យកំពិតនាវានឹងខូចខាតលោកប្រាប់ទៀតថាការខូចខាតនៅលើសម្បត្តិនាវាមានប្រហោង 1.1 ម៉ែត្រនិងការខូចខាតបំពង់សាយនៅលើនាវាហ្វីលីពីនផ្សេងទៀតគឺនាវា BRP Engano នៅខាងភាគីចិនលោកកានយូបានទម្លាក់កំហុសទៅលើទីក្រុងម៉ានីលនិងបរិហារថានេះគឺជាប្រតិបត្តិការដែលគ្មានវិជ្ជាជីវៈនិងគ្រោះថ្នាក់របស់ហ្វីលីពីនលោកកានយូបានបញ្ជាក់ដែរថានាវាឆ្មាំឆ្នេររបស់ហ្វីលីពីនបានចូលដោយខុសច្បាប់នៅក្នុងដែនទឹកនៅជិតកោះប៉ប្រះទឹកសៀនប៊ីងនៅក្នុងប្រជុំកោះណានសាដោយគ្មានការអនុញ្ញាតពីរដ្ឋាភិបាលចិននេះគឺជាការហៅឈ្មោះចិននៅកោះផ្កាថ្មសាប៊ីណានិងប្រជុំកោះស្ព្រេតលីឆ្មាំឆ្នេរចិនបានប្រកាន់យកវិធានការគ្រប់គ្រងប្រឆាំងនឹងនាវាហ្វីលីពីនស្របតាមច្បាប់ទីក្រុងម៉ានីបានផ្សព្វផ្សាយរូបភាពដែលបង្ហាញអំពីប្រហោងនៅលើសម្បត្តិនាវា BRP បាហ្កាកៃនិងការខូចខាតផ្សេងៗដែលនាវានេះបានទទួលរងចំណែករូបភាពដែលផ្សព្វផ្សាយដោយទូរទស្សន៍ចិន CCTV បានបង្ហាញនៅនាវាមួយគ្រឿងដែលទីក្រុងប៉េកាំងផ្ដល់អត្តសញ្ញាណថាជានាវាហ្វីលីពីនបានបើកចូលមកបុកជំហៀងខាងឆ្វេងរបស់នាវាចិនបន្ទាប់មកក៏បន្តការធ្វើដំណើររបស់វាលោកម៉ៅនីងអ្នកនាំពាក្យរបស់ក្រសួងការបរទេសចិនបានបរិហារថាសកម្មភាពរបស់នាវាហ្វីលីពីនបានរំលោភយ៉ាងធ្ងន់ធ្ងរលើអធិបតេយ្យភាពរបស់ចិនហើយទីក្រុងប៉េកាំងនឹងបន្តចាត់វិធានការដាច់ខាតនិងមានធម្មភាពស្របតាមច្បាប់ដើម្បីថែរក្សាអធិបតេយ្យភាពដែនដីសិទ្ធិនិងផលប្រយោជន៍ខាងសមុទ្ររបស់ខ្លួនទីក្រុងប៉េកាំងទាមទារស្ទើរតែទាំងមូលនៃសមុទ្រចិនខាងត្បូងរួមទាំងដែនទឹកនិងកោះនានានៅជិតឆ្នេរនៃប្រទេសជិតខាងជាច្រើននៅក្នុងតំបន់នេះ